កាលពីពិសោធន៍មុនយើងបានរកលបឿនខ្យល់លបឿនសោដាកាត់ខ្យល់បាទដាក់លបឿនសោហ្នឹងមានតម្លៃប៉ុន្មានបាទកាលពីពិសោធន៍មុនដែលយើងបានរកនោះយើងឃើញថាលបឿនសោដាក្នុងខ្យល់គឺមាន 316.8 ម៉ែត្រក្នុងវិទី316.8ម៉ែត្រក្នុងវិទីបាទនេះបើយើងបង្កត់ទៅវាទៅជា317ម៉ែត្រក្នុងវិទីណាប៉ុន្តែនេះគឺនៅក្នុងអ្វីដែលយើងបានរកប៉ុន្តែក្នុងទ្រឹស្ដីវិញគឺវា330ម៉ែត្រក្នុងវិទីទៅ340ម៉ែត្រក្នុងវិទីចាំអឡើយយើងនឹងមើលតើទៀតពីល្បឿនដំណើររបស់សូឆ្លងកាត់នៅក្នុងមជ្ឈដ្ឋានផ្សេងទៀតនៅក្នុងផ្សេងទៀតបាទក្នុងល្បឿនសូនេះអាស្រ័យទៅនឹងកថាអីបាទបាទហើយនៅក្នុងលោកគ្រូមានដើម្បីនឹងបញ្ជាក់ពីកថាដែលតាក់ទងទៅនឹងល្បឿនសូនេះយើងមានសម្ភារៈរបស់យើងគឺមានកំពង់នេះមួយជាសសរខ្យល់ហើយកាយទឹកវិញដូចយើងធ្វើពីលើកមុនអញ្ចឹងណាបាទបាទយ៉ាប៉ាសុងនេះគឺជាថ្នាំអាស្ពីរីនថ្នាំអាស្ពីរីនណាដាក់ទឹកពុះណាបាទនឹងទឹកមានទៀនភ្លើងជាគូសម្រាប់ដុតបាទអញ្ចឹងមុនដំបូងយើងធ្វើពីរកពីល្បឿនសូដែលឆ្លងកាត់នៅក្នុងអូស្មានកាបូនិកអូបាទអូស្មានកាបូនឌីអុកស៊ីតបាទកាបូនឌីអុកស៊ីតបាទនេះកាបូនឌីអុកស៊ីតគឺស្គាល់ហ៎បាទស្គាល់បាទរូបមុនវាស្គាល់ច្បាស់ណាបាទបាទអញ្ចឹងគូនៃកម្មនេះថាតើអត្តសញ្ញាណរបស់អូស្មានកាបូនឌីអុកស៊ីតហ្នឹងអីខ្លះបាទអត្តសញ្ញាណរបស់វាគឺកាបូនឌីអុកស៊ីតគឺវាមិនត្រូវទ្រង់ចំហើយហើយមួយទៀតគឺធ្វើឲ្យទឹកកំមោថ្លាខ្លាយទៅជាល្អបាទល្អណាស់បាទអញ្ចឹងគឺវាមិនត្រូវទ្រង់ចំហើយទេបាទបាទកាបូនឌីអុកស៊ីតហើយនឹងធ្វើទឹកឲ្យទឹកកំមោថ្លាប្រែខ្លាយទៅជាល្អប៉ុន្តែនៅក្នុងនេះយើងអត់ប្រើជាមួយនឹងទឹកកំមោថ្លាទេវាប្រើយើងប្រើតែមិនត្រូវទ្រង់ចំហើយបាទអញ្ចឹងដំបូងដើម្បីបានជាកាបូនឌីអុកស៊ីតនេះយើងយកថ្នាំហ្នឹងណាបាទបាទអាស្ពីរីនដាក់នៅក្នុងទឹកទៅគឺវាចេញអូស្មានកាបូនឌីអុកស៊ីតហ្នឹងណាបាទចេញដាក់នៅក្នុងនេះយើងធ្វើបែបនេះគឺអាចបញ្ជាក់បានថាវាកើតមានកាបូនឌីអុកស៊ីតតែម្ដងបាទតែយើងអាចធ្វើយ៉ាងម៉េចដើម្បីបញ្ជាក់ប្រាប់គេថាឲ្យវាកាន់តែច្បាស់ណាណាបាទយើងធ្វើកណ្ដាលនេះយើងឃើញមានពពុះដែលចេញមកនេះគឺជាកាបូនឌីអុកស៊ីតណាបាទអញ្ចឹងកាបូនឌីអុកស៊ីតធ្ងន់ជាងខ្យល់វាអត់ហើរឡើងអត់ហើរឡើងលើទេឡើងលើទេអញ្ចឹងកើតឡើងនៅក្នុងដបហ្នឹងតែម្ដងបាទបាទអញ្ចឹងដើម្បីឲ្យយើងចាំដឹងថាតើអូស្មានដែលកើតឡើងនៅក្នុងដបនេះជាកាបូនឌីអុកស៊ីតមែនឬក៏មែនយើងត្រូវធ្វើរកអត្តសញ្ញាណរបស់វាណាបាទបាទហើយធ្វើម៉េចដោយយើងដុតទៀនទៅហើយយើងចង់ដឹងថាកាលណាទៀននឹងប៉ះនៅនឹងអូស្មានកាបូនឌីអុកស៊ីតតើវានៅឆេះទៀតដែរឬទេបាទបាទណាអញ្ចឹងប្រសិនណាបើវានៅឆេះគឺវាមិនមែនជាកាបូនឌីអុកស៊ីតទេបាទតែបើវារលត់នោះគឺជាកាបូនឌីអុកស៊ីតបាទឌីអុកស៊ីតអូបាទអញ្ចឹងនៅក្នុងនេះមានអូស្មានកាបូនឌីអុកស៊ីតបាទបាទអញ្ចឹងបើគូលុត្រាតែវាលែងនេះលែងពុះទៅយើងទៅសាលបងឬក៏ហ្នឹងក៏វាចាញ់មានដែរណាអញ្ចឹងបាទអញ្ចឹងយើងដាក់វាក្បែរហ្នឹងទៅតែទៀនហ្នឹងអូបាទវារលត់មែនបាទអញ្ច
ចឹងមានន័យថាអូស្មានដែលចេញពីក្នុងនឹងមកនឹងគឺជាកាបូនឌីអុកស៊ីតស៊ីតបាទតើគ្រូអាចបង្ហាញភាសាទៀតឲ្យកាន់តែច្បាស់ឬដូចមើលសិលច្បាស់សុំម្ដងទៀតបងហើយលោកគ្រូផ្អៀងអញ្ចឹងចង់បានដែរលោកគ្រូហើយដល់លោកគ្រូចាំបាច់ផ្អៀងដើម្បីឲ្យអូស្មាននេះចេញតាមមាត់ដបមកបោះបានឥឡូវធ្វើមើលបាទអញ្ចឹងយើងផ្អៀងបន្តិចម្ដងផ្អៀងដាក់ចិត្តនឹងវាទៅបាទគឺវាប្រកបមែនណាអញ្ចឹងអូស្មាននៅក្នុងនេះគឺជាកាបូនឌីអុកស៊ីតកាបូនឌីអុកស៊ីតគេលើយើងចង់រកពីល្បឿនដំណើរសូឆ្លងកាត់នៅក្នុងកាបូនឌីអុកស៊ីតបាទឬក៏យើងអាចនិយាយជារួមទាំងឡងគឺឆ្លងកាត់នៅក្នុងអូស្មានបាទអូស្មានវាមានច្រើនបែបអូបាទបាទមានច្រើនបែបដែលយើងយកតែអូស្មានកាបូនឌីអុកស៊ីតទាំងមួយទេបាទបាទអញ្ចឹងយើងប្រើកំប៉ុងនេះសកស្គីសសខ្យល់បាទអញ្ចឹងកាលណានេះយើងយកអូស្មានកាបូនិកចាក់ចូលនៅក្នុងនេះបាទណាប៉ុន្តែយើងអូស្មានកាបូនឌីអុកស៊ីតនៅក្នុងនេះមិនវាបាត់អស់ខ្លះហើយតែយើងធ្វើតែមិនណាបាទបាទអញ្ចឹងយើងបន្ថែមនេះតិចទៅដើម្បីបង្កើនកាបូនឌីអុកស៊ីតនឹងបានច្រើនតិចបាទរួចទៅយើងយកអូស្មានកាបូនឌីអុកស៊ីតនេះចាក់បញ្ចូលនៅក្នុងនេះចាក់បញ្ចូលនៅក្នុងបំពង់ទៅសងនេះជាងកាលណាចាក់ចូលទៅអូស្មានហ្នឹងវាស្ថិតនៅក្នុងបំពង់ហ្នឹងអញ្ចឹងបាទយើងចាំឲ្យវានេះសិនលោកយកគ្រឿងក៏ចាំមិនដឹកបានអ្នកចាននៅក្នុងហ្នឹងទេវស្មានចូលក្នុងកំពង់នេះណាបាទបាទទេវស្មានចូលក្នុងកំពង់តែឥឡូវគូយកយ៉ាបាសងនេះគូហត់ទៅឲ្យស្ដាប់គូធ្វើស្ដាប់ដោយលើកអាកំពង់នេះឡើងចុះទៅយកដងកន្លែងណាដែលគូឮសូរខ្លាំងជាងគេហើយចាំកំណត់វាស់កំពង់វាស់កំពស់នេះអូបាទបាទបាទយើងមើលកម្លោះក្រិតនៅលើកំពង់ហ្នឹងណាបាទបាទអញ្ចឹងយើងយកយកប្រសងគោះហើយយើងលើកចុះរំកិលដើម្បីឲ្យវាថាតើកន្លែងណាលើកខ្លាំងជាងគេខ្លាំងជាងគេយើងកំណត់យកតែនឹងទុកកំពង់ហ្នឹងឯហ្នឹងបាទបាទអើគូឃើញលេខ16បាទបាទ16បាននៅក្នុងខ្សែនេះ16នេះគឺជាប្រវែងពីទឹកនេះនេះប្រវែងកំពង់ណាប្រវែងសងកំពង់ពីទឹកនេះឡើងមកដល់លើបាទបាទយើងដាក់ប្រវែងគេដាក់សរ L ប្រវែងសសរខ្យល់ណាអា16សង់ទីម៉ែត្រហើយយើងចង់រកល្បឿនសោបាទចង់រកល្បឿនសោបាទរកល្បឿនសោចាំវាតកតងទៅនឹងល្បឿនសោដីដានៅក្នុង
មកយថាផ្សេងផ្សេងហ្នឹងវាតាក់ទងទៅនឹងជំហានរលកតាក់ទងជំហានរលកហើយអញ្ចឹងដូចជាពិសោធន៍លើកមុនអញ្ចឹងថាដល់កន្លែងខាងនេះទឹកខាងនេះមាត់ចំហអញ្ចឹងប្រវែងហ្នឹងគឺប្រវែងសសរខ្យល់ហ្នឹងគឺស្មើនឹងប៉ុន្មានប្រវែងសសរខ្យល់គឺស្មើនឹង16សង់ទីម៉ែត្រអញ្ចឹងគិតទៅជាជំហានរលកគឺស្មើនឹង1/4នៃជំហានរលកអញ្ចឹងគឺស្មើនឹងលំដាលេខ4ណាបាទបាទយើងសេចឹងយើងអាចសរសេរបានថា L L ស្មើនឹងលំដាលើលេខ4ចឹងយើងបាន L រូវវាយ L នេះគឺស្មើនឹងប៉ុណ្ណឹងហើយយើងរកលបឿនវាបាទលបឿនណាលបឿនដំណើរហ្នឹងគឺ V V ស្មើលំដាគុណនឹងF គុណនឹងហ្វ្រេកង់គុណនឹង F តែនេះគឺហ្វ្រេកង់ណាបាទបាទហ្វ្រេកង់នេះគឺហ្វ្រេកង់ហ្វ្រេកង់របស់ញ៉ាប៉ាសុងនេះនេះហ្វ្រេកង់របស់ញ៉ាប៉ាសុងនៅពេលដែលលឺសូគឺសសរខ្យល់នេះអ្នកខ្យល់ដែលធ្វើឲ្យយើងឮសូរនេះមានហ្វ្រេកង់ដូចជាយ៉ាប៉ាសុងដែរអញ្ចឹងបានយើងយកហ្វ្រេកង់របស់សសរខ្យល់ហ្នឹងគឺស្មើនឹងហ្វ្រេកង់របស់យ៉ាប៉ាសុងយ៉ាប៉ាសុងហ្នឹងណាហ្នឹងអញ្ចឹងហ្វ្រេកង់របស់យ៉ាប៉ាសុងអឺហ្វ្រេកង់របស់យ៉ាប៉ាសុងគឺនេះគឺ440អែតបាទតាមមកអា140អែអញ្ចឹងគឺអាចរកលបឿនលបឿនរបស់សូដែលឆ្លងកាត់នៅក្នុងឧស្ម័ននឹងបានណាបាទអញ្ចឹងដល់ចំនួនដល់ចំនួនឡាំដាដល់ចំនួនប្រេកង់នេះចំនួនទឹកចូលទៅក្នុងនឹងហ្នឹងបាទយើងឃើញអញ្ចឹងហ៎ឡាំដាស្មើនឹង 4L តែយើងអាចសរសេរបានថាឡាំដាស្មើនឹង 4L ឡាំដាគឺស្មើជាមួយនឹង 4L បាទអញ្ចឹងគឺស្មើជាមួយនឹង4L គុណជាមួយនឹង440អែមតែ L ស្មើនឹង16សង់ទីម៉ែត្រ16សង់ទីម៉ែត្រយើងត្រូវធ្វើឲ្យវាទៅជាម៉ែត្រណាបាទបាទអញ្ចឹងវាស្មើជាមួយនឹង 0.16ម៉ែត្រម៉ែត្រនោមវាបានវេស្មើនឹង4គុណឲ្យ 0.16 គុណទុននឹង440ស្មើនឹង.60ម៉ែត្រក្នុង1វិនាទីម៉ែត្រក្នុង1វិនាទីរកឃើញនេះគឺជាតម្លៃដែលយើងធ្វើតាមវិសោធន៍ណាបាទបាទឃើញ281ណែបាទចាំវាធៀបទៅនឹងលបឿនខ្យល់ខុសគ្នាច្រើនដែរគ្រូធំឬតូចជាងបានវាតូចជាងតូចជាងតូចជាងលបឿនសូដែរក្នុងខ្យល់ធម្មតាអញ្ចឹងគឺថាលបឿនសូដែរដែរនៅក្នុងមជ្ឈដ្ឋាននេះគឺអាស្រ័យទៅនឹងកត្តាមជ្ឈដ្ឋានដំណាលណាបាទបាទអញ្ចឹងនេះគឺទី1ហើយបន្តមកទៀតនិយាយដល់ថាបើសូនេះដែរនៅក្នុងខ្យល់ក្តៅវិញបាទបើខ្យល់កើនឡើងសីតុណ្ហភាពតើលបឿនសូនឹងមានតម្លៃយ៉ាងម៉េចដែរបាទតែព្រោះឬទេបាទដូចនឹងខ្យល់តិចដែរអត់បាទអញ្ចឹងនៅក្នុងនេះយើងកម្ដៅខ្យល់នេះកម្ដៅខ្យល់នៅក្នុងកំប៉ុងនឹងឲ្យក្តៅហើយគ្រូធ្វើផ្សោតដូចមុនអញ្ចឹងបាទបាទនេះដុតអញ្ចឹងយើងប្រាទៀន
យើងមិនយើងប្រើទៀននេះតែលើយើងប្រើទៀននេះដាក់មិនដាក់ព្រឹកក្នុងនោះឯងដែរបាទបាទបានគាត់ដាក់ណាស់ចឹងទៅធ្វើយ៉ាងមិនដែរដាក់ហើយគឺធ្វើដូចមុនចឹងដែរដាក់សសរខ្សោចូលហើយយើងទុកឲ្យខ្យល់ហ្នឹងក្តៅបន្តិចទៅហើយយ៉ាងធ្វើគោះសញ្ញាប៉ាសងមិញស្ដាប់ដូចដាក់ម្សាទៀតអាចបានហើយលោកគ្រូបាទបាទចឹងធ្វើដូចមុនដែរធ្វើដូចមិញបាទសំដងទេកូនដល់ស្អីច្បាស់19កូន19បាទចាំ9យើងសរសេរដូចនេះគាត់យើងកណៈរបៀបដូចគ្នាណាបាទបាទគាត់កណៈដូចគ្នាយើងដូរតែប្រវាយនេះហ៎អញ្ចឹងយើងបដូរដាក់ចំណុចវិញដូរប្រវាយនេះអើជាប្រវែងទៅសកសកចោលក្នុងនេះដូចគ្នាយើងហៅបដូរតែប្រវែង16នេះទៅជា19វិញអញ្ចឹងយើងសុំលុបសិនហ៎ហើយដល់កាលនេះយើងជំនួសលេខនេះណាដូចគ្នាដែរជំនួសលេខដូចគ្នាបាញ់នេះក៏បានណានេះណានេះបដូរតែលេខយើងបដូរលេខហើយយកតម្លៃលេខយើងមកជំនួសនៅក្នុងនេះមកលឿនណាដល់9អាគំនេះបានយកតែតម្លៃហ្នឹងយើងមកជំនួសក្នុងនេះមកអញ្ចឹងនេះនេះនេះចឹងនេះគឺស្មើនឹង19 0.19 បាទយើងបានចម្លើយថ្មថ្មីលោកគឺស្មើជាមួយនឹង 334.40 ម៉ែត្រក្នុងវិនាទីបាទអញ្ចឹងវាឃើញលបឿននៃដំណើរសូននៅក្នុងឆ្លងកាត់ក្នុងខ្យល់ក្តៅធៀបជាមួយនឹងលបឿនដែលឆ្លងកាត់នៅក្នុងអូស្មានកាបូនឌីអុកស៊ីតមិញនោះគឺវាមានខុសគ្នាច្រើនខុសគ្នាច្រើនគឺធំជាងបាទគឺធំជាងធំជាងអញ្ចឹងថាខ្យល់កាន់តែក្តៅខ្យល់កាន់តែក្តៅខ្លាំងគឺលបឿនលំញ័រសូនគឺកាន់តែលឿនកាន់តែលឿនដែរបាទបាទហើយបើយើងប្រៀបធៀបជាមួយនឹងទ្រឹស្ដីលបឿនសូដើរក្នុងខ្យល់គឺវាខុសគ្នាបន្តិចបន្តួចខុសគ្នាបាទគឺខុសគ្នាបន្តិចខុសគ្នាតាមទ្រឹស្ដីណាបាទបាទខុសគ្នាខុសគ្នាច្រើនបាទខុសគ្នាច្រើនខុសគ្នាច្រើនបាទបាទអញ្ចឹងវាគិតថាតើលបឿនសូដែលដើរហ្នឹងគឺអាស្រ័យទៅនឹងកត្តាអីដែលតាក់ទើបដែលមានអតិពលទៅលើនឹងលបឿនសូនោះបាទលបឿនសូដើរធម្មតាគឺវាអាស្រ័យទៅនឹងកត្តាដែលមកចាត់ឋានវាដើរទីមួយគឺនៅក្នុងខ្យល់ធម្មតាទៅនឹងខ្យល់ក្តៅហើយនឹងក៏អាស្រ័យទៅនឹងអីគេឧស្ម័នផងដែរឧស្ម័ន